ៅផ្ទះសាលារៀនសម្បោសត្វតែមនុស្សគួរឲ្យស្អប់ហើយផ្ទះក៏ចង្អៀតក៏ក្រែងដោយសបកដងមិត្តរួមថ្នាក់អ្វីសបាយគ្នាដតៃទៀតគេរស់នៅយ៉ាងរំភើយមានមធ្យោបាយណាធ្វើឲ្យមានលឿនជាងនេះទៅព្រះអើយស្រាប់ហើយមុខប្រឡាក់ឡើងដោយស្វាទៅហើយលំចង់ងៃលំចង់អេចែកផលិតមុខកញ្ញើម៉េះមុខកញ្ញើដោយគូនស្វាអូអូអូសំតោសំតោផងសំតោលំអ្នកនាងសេចក្តីគឺជារបស់ខ្ញុំតែម្នាក់គុណគ្មាននរណាអាចដណ្ដើមទៅបានដូចឆានម៉ែអាថ្មនិយមខ្លាំងព្រះសីហ៊ុយពីតូនទៅថ្ងៃទៅថ្ងៃហ៊ុយតំណេតំណេទៅរៀនម៉ោងសិលធម៌បន្ថែមផងនាងហ៊ុយអូយបងលំចង់ជួបគ្នានៅសាលាថ្ងៃក្រោយធ្វើមិនស្គាល់គ្នាគឺកាន់តែល្អលំចង់នាងមកយាយហើយនាងអត់ដីទេឫស្សីម៉េចក៏តើអង្គុយនៅកលៀតជាងអញ្ចឹងឆាប់ខិតម្នេះមកណាកុំធ្វើមុខអញ្ចឹងអីឫស្សីអញធ្វើអីនេះខ្ញុំតែដែលត្រូវសួរបងឯងបងឯងធ្វើអីខ្លះបងឯងមានដឹងខ្លួនឯងអត់បងឯងមកផ្លាញ់ក្តីសម័យខ្ញុំត្រឹមតែមកប្រិចភ្នែកហ្នឹងស្ដាប់បងណាលុយនុងគឺម្ចាស់គេបានហើយម្ចាស់គេប្រកាសជាក្តៅកាហាយហើយជោគលុយគេមកអោបនឹងត្រង់ណាវាប្រកាសជាក្តៅកាហាយរស់អត់បានសុខទេអត់សុខមិនតែមានលុយទៅវាសុខសប្បាយទៅហើយបងឯងកុំយកអាលេសឈ្កត់ឈ្កត់នឹងមកខកខ្ញុំបងឯងដឹងអត់ថារាល់ថ្ងៃនឹងខ្ញុំខ្មាស់គេប៉ុណ្ណាដែលមកថ្នាក់គេមើលងាយខ្ញុំគ្រប់គ្នានេះខ្ញុំសួរបងឯងរហូតតើខ្ញុំខុសអីខ្ញុំក្រាន់តែក្រាន់នឹងហើយមិនម្នាក់ម្នាក់ចាំបាច់សម្លឹងសម្លក់ខ្ញុំពេលមាត់ពេលកត់ដាក់ខ្ញុំធ្វើអីហើយខ្ញុំចង់សួរបងឯងទៀតបងឯងខំធ្វើល្អធ្វើអីខំធ្វើមនុស្សល្អធ្វើអីបងឯងខំធ្វើរហូតដល់រវាងអ្នកដតីនិងបងអូនបង្កើតបងឯងមិនបានបងឯងមិនរើសយកខ្ញុំបងឯងដឹងតើខ្ញុំស្រឡាញ់ខ្ញុំចង់បានស្បែកជើងថ្មីនឹងប៉ុណ្ណាបើក្រាន់តែបងឯងបាត់ភ្នែកបាត់ទៅជាបងឯងមកផ្លែតនឹងម្លេះពេលនេះខ្ញុំអត់ស្បែកជើងថ្មីពាក់ហើយរិស័យបងសំតោបងសំតោមែនណារិស័យបងមិនល្អគ្រាន់តែស្បែកជើងមួយគូក៏តែងឲ្យប្អូនមិនបានដែរបងសន្យាណាថាបងនឹងតែងស្បែកជើងឲ្យឯងឲ្យបានមិនយូរទេថ្មីបើថ្មីបើគឺដល់មួយខែហើយដល់ពេលនោះបងនឹងតែងស្បែកជើងថ្មីឲ្យឯងហើយពេលនោះមាននរណាហ៊ានសាយឯងទៀតទេកុំយំណាបងសន្យាថាបងនឹងទិញវាឲ្យឯងឲ្យបានគ្មានអ្វីដែលមានបានងាយស្រួលនោះទេស្ដាប់បងណាអ
តែកន្លែងពួកកន្លែងច្រំនឹងហើយយើងត្រូវប្រាប់ពេលមួយជីវិតរបស់យើងនឹងនៅកន្លែងនឹងចឹងរហូតទៅមិនអាចទេរិស័យអញទៅរអ៊ូអីម្នាក់ឯងនឹងអត់ចង់មកជួយបងទេហ៎អើយបើគ្រាន់តែផលិតមកដើមនឹងចាំបាច់ឲ្យខ្ញុំចុះទៅជួយដែរចាំមកជួយបងតិចមកណាព្រះនាងបងចង់ទៅបែរនៅខាងនោះបន្តទៀតបានទេបងឯងបែរប៉ុណ្ណឹងបានទេបែរប៉ុណ្ណឹងឯងមិនដឹងថាម៉ែលោកអស់អត់ផងនិយាយអញ្ចឹងបងឯងនៅនឹងម្នាក់ឯងសិនទៅណាខ្ញុំមើលរកទៅផ្សារមើលរបស់លេងសិនធុញឯងមើលឡើសត្វភក់ឲ្យនឹងជ្រាំទៅឯងរិស័យរិស័យប្អូនម្នាក់នេះពីមួយថ្ងៃទៅមួយថ្ងៃកាន់តែខ្ជិលទៅខ្ជិលទៅហើយឡានណាគេនឹងបើកមកដល់កន្លែងនឹងធម្មតាឡានគេអ្នកមានអត់ដែរមកតំបន់អ្នកក្រោដូចយើងទេអើហើយអើយនេះមកប្រកាសហើយថាផ្ទះមិត្តភ័ក្ដិចាស់របស់ម៉ាក់នៅម្ដុំនេះបើតាមអាសយដ្ឋានឯគេប្រាប់មកដូចជានៅម្ដុំនេះហើយកូនប៉ុន្តែនៅម្ដុំនេះដូចជាមើលទៅឡានពីណាហ្នឹងហើយមិនក៏មកចតកណ្ដាលផ្លូវហ្នឹងមានរឿងស្អីហ្នឹងបានអ្នកស្រីចាំខ្ញុំចុះទៅមើលណែលោកធ្វើហ្នឹងឈប់ប៉ះភ្លាមណាអេអញមិនក៏មកចតលើផ្លូវអាញ់ហ្នឹងអាអញតើផ្លូវរបស់លោកឯងមែនឡាននេះឡានខ្ញុំណាឈប់ប៉ះភ្លាមបើខូចខាត់ណាទូខុសត្រូវអត់ខ្វល់អើយលំចង់នេះជីមកមិនដឹងមានអ្នកណាមើលឃើញហើយទេនេះអូយអ្នកណាគេគប់ខ្ញុំអញ្ចឹងយីស្អីគេអញ្ចេះមិន
មិននេះមកមកធ្វើអីនៅទីស្អីហើយមានអ្នកណាគេមកផ្ទះយើងមែនឡានអ្នកណាគេចតនៅមុខផ្ទះយើងនេះអើយបាត់ហើយបងលំចាំងហើយបងឯងមកលឺលឺខ្លាំងមែនហ្នឹងបងឯងបាត់មាត់ហើយស្ដាប់ខ្ញុំណែនោះផ្ទះយើងឥឡូវហ្នឹងកំពុងមានភ្ញៀវអ្នកមានមកលេងហើយហើយខ្ញុំមកដែរដឹងសោះថាម៉ាក់គាត់មានមិត្តភក្តិអ្នកមានដល់ថ្នាក់នេះបងឯងមើលឡានគេអូយស្អាតណាស់បងលំចាំងបងឯងគិតដូចខ្ញុំអត់តែពួកយើងមានលៀបធំតែលៀបធំអះយើងចេះបានបងឯងឆាប់យល់ជាងបងឯងប្រកាសជាធ្លាប់លឺកូនសាអ្នកមានម្នាក់ឈ្មោះសុជាតិហ្នឹងឯងត្រូវអត់គាត់រៀនក៏ពូកែសង្ហាក៏សង្ហាហើយអីដែលពិសេសហ្នឹងគឺគាត់ជាកូនអ្នកមានហ្នឹងមកហើយបងឯងមានដឹងអត់ហ្នឹងថាគាត់រៀនសាលាជាមួយយើងហើយជំនាន់ជាមួយយើងទៀតហើយថ្ងៃហ្នឹងគាត់ហើយនឹងម៉ាក់គាត់មកផ្ទះយើងហើយបើតាមខ្ញុំគិតណាម៉ាក់គាត់ហើយនឹងម៉ាក់យើងប្រកាសជាធ្លាប់ស្គាល់គ្នាពីមុនមកហើយអូអូឥឡូវបងឯងដឹករឿងហើយក៏មាត់ណាហើយជួយស្ដាប់គ្នាថាម៉ាក់យើងហើយនឹងអ្នកមីងម្នាក់នោះគាត់និយាយគ្នាពីរឿងអីបាទស្ដាប់មើលមើលសុនឯងសុខសប្បាយជាទេ20ឆ្នាំហើយនេះដែលយើងអត់ដែរបានជួបគ្នាអឺខ្ញុំតាមរកឯងគ្រប់ច្រកលហកទាំងអស់តែទើបតែបានអាស័យដ្ឋានឯងប្រហែលថ្ងៃមុននេះទេអឺចឹងទេហ៎អឺគ្នាមិនអីទេសុខសប្បាយធម្មតាទេហើយចុះប្រហែលឆ្នាំនេះឯងរស់នៅបែបណាចុះគ្រួសារចិញ្ចឹមឯងឆ្នាំនោះបន្ទាប់ពីគាត់យកខ្ញុំមកចិញ្ចឹមពួកគាត់ក៏ធ្លាក់ខ្លួនឈឺម៉ែក៏តែខ្ចីបុលគេយកលុយមកព្យាបាលជំងឺពងហើយក៏នៅតែមិនជាមិនបានប្រមាណពួកគាត់ក៏ស្លាប់ទៅហើយម៉ែគាត់ក៏ស្លាប់ទៅតាមក្រោយដែរយូរណាស់ទំរំតែខ្ញុំសងបំណុលគេអស់គ្មានសល់ស្អីទេខ្ញុំសល់តែដីមួយដុំនឹងការប្តីហើយខំរកស៊ីលក់បន្លែផងអីផងចិញ្ចឹមកូននិងចិញ្ចឹមខ្លួនឯងខ្លះទៅពុទ្ធោសុនខ្ញុំមិនដឹងថាឯងពិបាកដល់ថ្នាក់នេះសោះប៉ុន្តែពេលនេះឯងលែងអីហើយណាឯងមានខ្ញុំខ្ញុំអាចជួយឯងបានគ្រប់រឿងទាំងអស់ឯងមានទុកលំបាកអីឯងប្រាប់ខ្ញុំមកណានឹងហើយខ្ញុំមិននឹកស្មានថាបែកឯងយូរឯងប្រែខ្លាយទៅជាអ្នកមានដល់ម្លឹងសោះគ្រួសារចិញ្ចឹមឯងគេស្រឡាញ់ឯងខ្លាំងណាស់មែននេះពួកគាត់ល្អនឹងខ្ញុំណាផ្គត់ផ្គង់ខ្ញុំគ្រប់សពបែបយ៉ាងទាំងអស់ហើយបន្ទាប់មកខ្ញុំក៏រៀបការចូលគ្រួសារអ្នកមានហើយប្តីខ្ញុំក៏ល្អនឹងខ្ញុំណាស់ដែរតែគួរឲ្យស្ដាយដែលគាត់ស្លាប់ទាំងវ័យក្មេងទុកតែកូនប្រុសម្នាក់ហើយនឹងមុខចំនួនមួយកំណត់ធំឲ្យខ្ញុំមើលទៅវាស្នាឯងពិតជាខ្ពស់តដាច់ខ្លាំងណាស់បានប្តីក៏ល្អប្តីជាអ្នកចំនួនអាយគ្នាវិញបានប្តីត្រឹមតែជាមនុស្សប្រមឹងចោលម៉ាស៊ីនរករឿងប្រពន្ធកូនរាល់ថ្ងៃគិតទៅយើងជាក្មេងកំព្រាត្រូវគេយកពីមណ្ឌលយកទៅចិញ្ចឹមតែឯងបែរជាទៅរស់នៅដូចក្នុងឋានសួគ៌ឯគ្នាវិញដូចជារស់ក្នុងឋានរកអញ្ចឹង
ិតទៅវាសនាពិតជាគួរឲ្យអស់សំណោចខ្លាំងណាស់សុនឯងកុំគិតអញ្ចឹងអីពេលនោះឯងគ្មានអ្នកណាតែពេលនេះឯងមានខ្ញុំហើយបើឯងមានរឿងអីឯងប្រាប់ខ្ញុំគ្រប់ពេលវេលាបានណាយើងជាមិត្តល្អនឹងគ្នាកុំភ្លេចឲ្យសោះណាហើយចុះកូនកូនឯងគេធំប៉ុណ្ណាហើយនេះឯងឲ្យខ្ញុំជួយផ្គត់ផ្គង់ពួកគេទៅឬក៏ធ្វើជាម្ដាយធัวក៏បានដែរឯងនិយាយមានន័យថាម៉េចឯងគិតថាខ្ញុំគ្មានសមត្ថភាពចិញ្ចឹមកូនខ្ញុំហ៎អត់ទេមិនមែនអញ្ចឹងទេខ្ញុំគ្រាន់តែនិយាយថាបើអាចបើសិនជាខ្ញុំអាចជួយឯងបានវាមិនល្អអញ្ចឹងហ៎ល្អជាងមុនយ៉ាងម៉េចទៅខ្ញុំមិនដែរឲ្យពួកគេពិបាកស្អីទេគេរស់នៅក៏មិនដែរខ្វះខាតស្អីដែរអ្វីត្បិតតែគ្រួសារខ្ញុំក្រគ្មានលុយកាក់ដូចជាឯងមែនតែខ្ញុំក៏រស់នៅបានសុខណាខ្ញុំមិនត្រូវការជំនួយស្អីពីឯងទេខ្ញុំគិតថាខ្ញុំពិតជាគ្មានស្អីដែលត្រូវការឲ្យឯងជួយពិតមែនណាសុនខ្ញុំថាមែនដូចជាថ្ងៃណាហើយខ្ញុំក៏ដល់ពេលត្រូវដាំបាយដាំទឹកដែរឯងក៏ល្មមត្រឡប់ទៅវិញហើយដែរខ្ញុំគ្មានពេលនៅជជែកជាមួយឯងទេក្រែងលោកកូនចៅឯងត្រូវការរកចវាយមិនឃើញភ័យស្លន់ស្លោពេញនឹងទៅបំណងល្អរបស់ឯងខ្ញុំទទួលយកឯងល្មមទៅចុះទៅសុនខ្ញុំទៅហើយណាអញ្ចឹងកំតាអាតេស្ដាប់ខ្ញុំសិនអ្នកមីងអ្នកមីងកំតាស្ដាប់អីសំដីម៉ាក់អឺរាល់ថ្ងៃហ្នឹងខ្ញុំរស់នៅទាំងខ្វះខាតហ្នឹងមីងក៏ដឹងដែរអឺមីងជួយគាត់គង់ខ្ញុំផងតែណាឯនិយាយស្អីនឹងរិស័យលំចង់យកវាចូលផ្ទះទៅរិស័យនេះនេះក្មួយមែនទេដែលជួយរើសកបោបឲ្យមីងនៅផ្សារទំនើបថ្ងៃមុនហ្នឹងអឺអ្នកមីងអ្នកមីងជាមិត្តរបស់ម៉ាក់ខ្ញុំហ៎លំចង់ឯងធ្លាប់ជួបមុនថាអឺម៉ែណៃមីងគឺពួកខ្ញុំទៅពីនឹងហេតុដែលជួយរកកបបឲ្យមីងថ្ងៃមុននោះអញ្ចឹងមីងក៏ដឹងដែរថាពីអ្នកខ្ញុំនឹងគឺជាក្មេងល្អមីងជួយផ្គត់ផ្គង់ពួកខ្ញុំទៅណាមីងណារិស័យមីងជួយផ្គត់ផ្គង់ពួកខ្ញុំទៅរិស័យមីងមើលផ្ទះពុកភៅខ្ញុំទៅខ្ញុំអត់ចង់នៅទៀតទេខ្ញុំចង់ទៅរៀនអាបានខ្ពស់ចង់ចូលរៀនគួរចង់នៅកន្លែងណាដែលស្អាតស្អាតមានរបស់ញ៉ាំឆ្ងាញ់ឆ្ងាញ់ហើយមីងក៏ឃើញដែរថាម៉ាក់ខ្ញុំក៏អត់មានសមត្ថភាពធ្វើអញ្ចឹងចឹងឲ្យខ្ញុំទេអញ្ចឹងមីងជួយផ្គត់ផ្គង់ពួកខ្ញុំទៅណាហើយបើសិនជាមីងមានចិត្តចង់ជួយមែនណាជួយទាំងខ្ញុំជួយទាំងបងលំចង់ហ្មងទៅណាមីងរិស័យបានហើយខ្ញុំនិយាយទៅបន្តថាឯងត្រឡប់ទៅវិញសិនទៅខ្ញុំដោះស្រាយរឿងគ្រួសារខ្ញុំសិនអ្នកដតីកុំអាលមកពាក់ព័ន្ធអញ្ចឹងខ្ញុំទៅវិញសិនក៏បានដែរ
មីងមីងកំតាន់អាតៃអីហើយមីងមីងទៅវិញហើយណាទាំងពីរនាក់ចាអ្នកមីងអ្នកមីងកំតាន់អាតៃអីអេស្ដាប់ខ្ញុំសិនទៅមីងជួយខ្ញុំផងទៅតាមីងអ្នកមីងអ្នកមីងកំតាន់អាតៃអីអ្នកមីងឯងនិយាយឈួតស្អីឯងហ៎រាល់ថ្ងៃនេះឯងរស់នៅពិបាកវេទនាណាស់មែនទេទោះជាយើងក្រក៏យើងមិនឲ្យឯងដាច់បាយមួយពេលដែរហេតុអីក៏ឯងហាយទ្រង់យើងឲ្យអ្នកដតីសើចំអកអញ្ចឹងហើយខ្ញុំនិយាយខុសត្រង់ណាទៅម៉ាក់បើរាល់ថ្ងៃហ្នឹងគ្មានលុយចាយគ្មានកៅអៅស្អាតស្អាតគ្មានអីឆ្ងាញ់ឆ្ងាញ់ខ្ញុំផឹងហ្នឹងម៉ាក់មានមុខមាត់អីដែលត្រូវការពៀទៀតឯងនេះក៏រមើលគុណខ្ញុំរមើលគុណខ្ញុំរមើលគុណក៏ព្រោះតែម៉ាក់ហ្នឹងមកពីម៉ាក់ខ្លួនឯងតែខ្ញុំអត់បន្តម៉ាក់ដែលបង្កើតខ្ញុំមកឲ្យក្រជាមួយទេប៉ុន្តែឥឡូវនេះខ្ញុំមានឱកាសចិត្តខ្លាចជាមនុស្សដែលរស់នៅបានសុខស្រួលហើយហេតុអីម៉ាក់មិនឲ្យខ្ញុំម៉ាក់ឯងចង់ឲ្យខ្ញុំនៅលំបាកជាមួយម៉ាក់ឯងពេញមួយជីវិតហ្នឹងហ្មងឯងម៉ាក់ឯងថាស្រឡាញ់ខ្ញុំឯងណាទៅវើណាពាក្យសម្ដីដែលម៉ាក់ឯងស្រឡាញ់ខ្ញុំម៉ាក់ឯងដឹងអត់ម៉ាក់ឯងអាត្មានិយមខ្លាំងទេសៃអូយអីអញើយអញម៉ាម៉ាខំខឹងប្អូនអីណាមិនក៏អញបង្កើតកូនបានមករបៀបនេះហាហេតុអីក៏វារឹងតតឹងម្លេះមិនក៏វាមិនល្អដូចជាឯងអើយឲ្យតែរបៀបនេះអញប្រកាសជាបាយទ្រងងាប់មិនកើតទេអើយម៉ាក់ប្របាក់ចិត្តរឿងអីនេះមិត្តភក្តិចាស់របស់ម៉ាក់ធ្វើឲ្យម៉ាក់អត់សប្បាយចិត្តមែនពេលវេលាបានកន្លងផុតទៅចិត្តមនុស្សក៏ផ្លាស់ប្ដូរសុននៅក្នុងការចងចាំរបស់ម៉ាក់នាងគឺស្រឡាញ់ម៉ាក់ខ្លាំងណាស់តែឥឡូវម៉ាក់ជួបនាងធ្វើរឹកពីដូចជាទើសទាល់ជាមួយនឹងម៉ាក់ហើយក៏បដិសេធជំនួយម៉ាក់គ្រប់យ៉ាងទាំងអស់គិតទៅពេលវេលាល្អល្អមិនអាចត្រឡប់មកវិញបានទេចុះកូនស្រីកូននោះម៉ាក់អូក្មេងពីរអ្នកនោះមែនទេម៉ាក់ធ្លាប់ជួបម្ដងហើយក្នុងចំណោមម្នាក់ធ្លាប់រើសកបោបម៉ាក់ដែលម៉ាក់ជ្រុះនៅផ្សារទំនើបនោះកូនចាំទេនាងគឺអូម៉ាក់នេះយ៉ាប់មែនហើយនេះម៉ាក់ភ្លេចសួរឈ្មោះនាងឲ្យឈឹងនាងឈ្មោះលំចង់ម៉ាក់លំចង់ឈ្មោះនេះពិតជាពិរោះណាស់ណ៎អេហើយម៉េចក៏កូនដឹងធ្លាប់ស្គាល់គ្នាមែនទេគឺពួកយើងរៀននៅសាលាជាមួយគ្នាហើយតែពួកយើងធ្លាប់បាននិយាយគ្នាទេម៉ាក់នេះពួកកូនរៀនសាលាជាមួយគ្នាទៀតមែនទេប៉ិតជានិស្ស័យមែនហើយនេះម៉ាក់មើលទៅនាងគួរឲ្យស្រឡាញ់ណាស់ហើយបើសិនជាអាចម៉ាក់ចង់បានកូនស្រីដូចជានាងអញ្ចឹងមុខស្លូតគួរឲ្យស្រឡាញ់ចិត្តល្អហើយចេះស្ដាប់បង្គាប់ទៀតខ្ញុំជាកូនឬអត់ឬក្នុងភ្នែកម៉ាក់មានតែបងលំចង់មួយទេខ្ញុំដឹងហើយថាខ្ញុំអត់ខ្ញុំល្ងង់មិនល្អស្មើមួយចំណិតកូននៅក្នុងចិត្តម៉ាក់ទេតែមិនក៏ម៉ាក់ចិត្តអាក្រក់ដាក់ខ្ញុំយ៉ាងនេះក្តីសម័យដែលខ្ញុំចង់ខ្លាចជាកូនអ្នកមាននៅគៀកនឹងដៃអាចឆោងដៃទៅហើយមិនក៏ម៉ាក់មិនគិតដល់កូនបើឲ្យបែកខ្ទេចអស់អញ្ចឹងម
ម៉ាក់មិនធ្លាប់គិតដល់ខ្ញុំទេម៉ាក់ស្អប់ខ្ញុំណាស់មែនទេបលិនមិនអង្គុយយកម្នាក់ឯងអញ្ចឹងអំសុនអត់ឲ្យលុយចាយមែនយំប្រុសឃ្លានមែនខ្ញុំឃើញម៉ែចៃឯងលក់បលិតរាល់ថ្ងៃមិនក៏ចៃឯងមិនថាញ៉ាំទៅខ្ញុំឃើញម៉ែចៃឯងលក់សល់រាល់ថ្ងៃនាំគ្នាចាញ់ទៅទៅចៃឯងឯងនឹងកាច់ម្លេះកាច់ដូចអាខ្មៅក្រោមផ្ទះខ្ញុំអញ្ចឹងអាខ្មៅឈ្កួតនាំគ្នាចាញ់ទៅពួកអាខ្មៅឈ្កួតនាំគ្នាចាញ់ទៅអូយអូយតោះតោះឲ្យលឿនណាអញថាហើយថាក្បាលនាងឯងនេះវាចង្រៃណាស់មួយថ្ងៃមួយថ្ងៃគ្មានធ្វើការងារស្អីជាដុំកំភួនទេហាអាយគិតតែពីសម័យអាយសម័យអាយស្អីហាអាយសម័យចង់ធ្វើកូនអ្នកមានអាយស្អីហាឯងមានមើលមានខ្លួនឯងអត់ខ្ជិលឲ្យរលួយរៀនកុំកើតអូនកើតចាំព្រោះសារណារលួយជួសារនោះនៅសក់សក់ឯងទៅគប់ក្បាលកូនគេហ៎អាម៉ែឲ្យគេមកទាលុយអញដល់ផ្ទះឯងគិតថាអញច្បោលុយណាស់ទៅហ៎មានកូនចង្រៃកុំប្រៃហ៊យម៉ាអណិតប្អូនម៉ាហ៊យឯងអណិតវាធ្វើស្អីឯងមានដៃសួរវាអត់វាមានដៃអណិតអញជាម៉ាក់អណិតឯងជាបងអត់អញស្ដាយណាស់មិនគួរណាអាចបង្កើតក្បាលនឹងឯងមកសោះនៅសក់សក់ឯងទៅគប់ក្បាលកូនគេចិត្តអាក្រក់បើអញមិនកែឯងថ្ងៃនេះថ្ងៃក្រោយឯងនឹងដើរសម្លាប់គេមិនខានអញបាយនឹងឯងថ្ងៃនេះឲ្យនឹងឯងរៀងរៀងនៅមីកូនចង្រៃហីរៀងទេបាក់ឲ្យម៉ាក់ឈប់ទៅម៉ាក់ឈប់ទៅម៉ាក់ហីម៉ាក់ha